ធ្វើម៉េចរៀនបានសិលធម៌និទេសអាពួកអានេះវានៅអត់ចិត្តអត់អស់ចិត្តវាឆ្ងល់ថាហេតុបានពុកបានសិលធម៌អាវានៅសួរដែនដែនដែនដល់ថ្ងៃហ្នឹងវាសួរថាហេតុអីបានពុកបានសិលធម៌អាទី1ពូប្រឹងប្រែងទី2ពូខិតខំទី3ពូសិក្សាស្វែងយល់វាមិនមែនកើតឡើងដោយចៃដន្យទេណាបើឯងកុំសួរថាម៉េចបានសិលធម៌និទេសអាមនុស្សនេះគេឲ្យប្រើគ្រូនេះអញ្ចឹងបានថាពេលកើតមកគេឲ្យប្រឹងរៀននេះដៃសរសេរភ្នែកមើលខួរក្បាលគិតមាត់ទន្ទិញណាសុចេបុលិតោះនេះអាឈួតហើយបាយនៅតែសួរមិនបាននិទេសអាមិនបានសិលធម៌និទេសអាអញប្រឹងអញខំឯងមិនខំផងឯងមកសួរមិនបាននិទេសអាមកអញ្ចឹងសំនិទេសអាចុះអាណារៀនសូត្រចាំបាច់តែស្អាតឲ្យបានឯងរៀនសូត្រកើតឲ្យឯងប្រាប់មកអញ្ចឹងថាតើឯងស្អាតសង្ហាបានបាននិទេសអាកើតហើយអាននឹងរងថ្ងៃនឹងវាមិនយេអាសនេះឯងក្បាលឯងគុលអស័យឡើយឯងយេស៊ូបូតែងប្រាប់បងមូម៉ៅបងឲ្យទៅវាចូលខមមិនវាសួរឯងជក់អត់មុខនឹងធ្លាប់ជក់មុខនឹងធ្លាប់លុកវាអត់មានសួរទៅពូសង្ហាមកលេពូពិតជាវីរៈបរោះពូពិតជាយុវជនបន្តវេនមែននៅក្រៅមលុបសន្តិភាពពូធ្វើឲ្យក្មេងៗចំនួនក្រោយដើរតាមពូយកគំរូតាមពូអត់វាសួរឯងឡើងសួរពូជក់ឆ្នាំនៅមកនេះបើមិនជក់ឬក៏លុកដែរអាតៃហោងនេះគ្រូក៏ច្រឡំឈ្មោះទេងាប់អាគ្រូច្រឡំឈ្មោះឯងកែដល់ទៅក្រសួងអប់រំនោះអនុរិយកែហើយកែទីឡើងប្រហែលតង់ទៅមកឆ្លងកាត់យកកំណែវិញ្ញាសាជាផ្លូវការនិយាយច្រឡំឈ្មោះច្រឡំឈ្មោះពូវាដូចអត់មានអីច្រឡំសោះហ្មងនេះណាមិនលីវាទៅណានេះណាមិនលីឯតែនិយាយអាមិនលីឯតែមកប្រៀបធៀបអីមួយពងឯដូចយកពងមកទៅជុលថ្មអញ្ចឹងតែនិយាយមកអាមិនលីក្មេងគ្មានមកកុកអីឯតែនិយាយអីជាមួយអាមិនលីអាពៅអើយអាពៅចូលមកពូភ្លាវឃើញពូលេងបាល់ថ្ងៃមុនសុតល្អណាស់ម្សិលមិញមែនក្មួយអូម្សិលមិញអែមកពេងទីសមិញ